ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចាសគណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាសដែលមានចំណងជើងថាចំយៈសត្វតែអាយដលកម្មវិធីកំពូលតារាចម្រៀងប្រៀបសវត្តម្សិលមិញឡើងក៏ក្រើកលេចមុខសត្វតែតារាល្បីល្បីមកចូលរួមច្រើនដល់កមកមានដូចជាចាសសូមបញ្ជាក់ឡើងវិញបន្តិចផងដែរថាលោកព្រាបសវត្តដែលជាកំពូលតារាចម្រៀងដល់ល្បីឈ្មោះម្នាក់ប្រចាំផលិតកម្ម Galaxy Navatra មានបទចម្រៀងពីរោះពីរោះមិនតិចទេរបស់លោកនៅតែទទួលបានការគាំទ្រយ៉ាងខ្លាំងដដែលនិងឃើញមាន Fan Fan ក៏ដូចជាអ្នកចម្រៀងភាគច្រើនយកទៅច្រៀងលេងកំសាន្តតាមទីកន្លែងផ្សេងផ្សេងមិនដែលដាច់ឡើយជាពិសេសបទមនោសញ្ចេតនាតែម្ដងដោយមានការចូលរួមក្នុងកិច្ចការសង្គមជាហោហែមកដល់ថ្ងៃទី29ខែមេសាឆ្នាំ2022អ្នកគាំទ្រនិងแฟนๆមិនតិចអ្នកទេភ្ញាក់ព្រឹកគ្រប់គ្នាក្រោយទទួលបានដំណឹងថាលោកព្រាបសវត្តត្រូវបានព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃកម្ពុជាបានចេញព្រះរាជក្រឹត្យត្រាស់បង្គាប់ផ្ដល់ក្រមងារជាឧកញ៉ាមួយវិញទៀតព្រោះតែជោគជ័យខ្លាំងនៅអាជីពនិងមុខចំនួនជាច្រើនតើធ្វើឲ្យលោកឧកញ៉ាព្រាបសវត្តមានលទ្ធភាពធ្វើពិធីបើកសម្ពោធគម្រោងដីឡូលំនៅឋានមួយកន្លែងទៀតបានមានទីតាំងស្ថិតនៅភូមិធំសង្កាត់ពញាពុនខណ្ឌព្រែកភ្នៅរាជធានីភ្នំពេញស្ថិតក្នុងឱកាសដ៏អធិកអធមនេះមានតារានិងបុគ្គលល្បីល្បីជាច្រើនរូបក៏បានមកចូលរួមផងដែរមានដូចជាតារាសម្ដែងដួងមនិចពិធីការនីលោកប៉ែនចម្រុងនិងភរិយាតារាចម្រៀងជើងចាស់សុះម៉ាច់លោកហេងឡុងតារាសម្ដែងអ្នកនាងស្រីសក្កណាតារាសម្ដែងនីមនីនាតលោកសក្តិរិទ្ធពិធីការនីច័ន្ទកែវនិមលពិធីករសុករាស៊ីជីដេវីតអ្នកនាងយុធរដ្ឋាលោកខំប៉ុណដែតតារាចម្រៀងខាន់ចែមលោកយឹមតស្រង់រួមនឹងមានតារាមួយចំនួនទៀតដែលមិនអាចជ្រាបរាប់អស់ចាស់ហើយអត្តបទព័រមានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាស់ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅឆាណែលរបស់នាងខ្ញុំជារៀងរហូតមកចាសូមអរគុណសូមជម្រាបលា